ភញាក់ផ្អើលក្រុមគិលាកោគុនខ្មែរជើងចាស់លោកសំណាំងបោះសំដីធ្ងន់ធ្ងន់ឲ្យធឿនធេរៈថាបេះដូងនឹងចិត្តសាងពីវ័យមានការភញាក់ផ្អើលជាខ្លាំងដោយថ្មីថ្មីនេះគិលាកោប្រដាល់គុនខ្មែរជើងចាស់លោកលោសំណាំងបានបង្ហ ੱਸ ាធ្ងន់ធ្ងន់ឲ្យគិលាកោគុនខ្មែរដល់កំពុងមានឈ្មោះបោះសំលេងធឿនធេរៈឲ្យកែអត្តចរឹកឡើងវិញដើម្បីឲ្យសាកសម្មជាគិលាកោ៣មួយរួម កិលากรគលខ្មែរលោសំណាំងបានមង្ហស្សាសដោយត្រង់ត្រង់ភ្ជាប់ជាមួយនឹងរូបភាពមួយចំនួនរបស់លោកនឹងធឿនធេរានីពេលកន្លងមកថាអបអូនធេរាអើយបងស្ទើតទៅសូនជីវិតទៅហើយតាំងពីថ្ងៃគ្រោះធណៈមកដល់ពេលនេះសូមបីតៃខំមិននឹងឆាតសួរសកតុកបងមួយម៉ាត់ក៏គ្មានតាបេះដូងនឹងចិត្តប្អូនសាងពីវ័យកាលគ្រាក្រឡំបាក់ទឹកចិត្តអណិតអាសូរបងចំពោះប្អូនមិនច្រើនទេខើញប្អូនពេលលបីបានលុយបងអបអបជំនួស មិនចង់បានការតបស្នងនោះទេតែឲ្យប្អូនរៀនចេះឈឺឆ្លាតជួយក្នុងសង្គមនិងកីឡាក៏ផ្សេងផ្សេងទៀតដែលកំពុងជួបទុក្ខលំបាកផងវាគឺជាទឹកចិត្តនោះតើបស័ក្តិសមជាកីឡាករល្បីមួយរូបសូមប្អូនកាយអតច្ចរិទ្ធឡើងវិញកុំបានតិចកុំបိတ်ឡើងត្រូវចាំ ពីបិចរបស់កីឡាករគុនខ្មែរជើងចាស់រូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានចូលទៅខមមិនជូនពរឲ្យលោកឆាប់ជាសះស្បើយហើយខ្លះទៀតក៏បានចូលរួមបាញ់ចែកមតិដល់ខមមិនថាមិនគួរណាអញ្ចឹងសោះឬមួយគាត់មិនដឹងបងឈឺអ្នកខ្លះក៏និយាយថាធារ៉ាបាត់កាចង់ចាំឲ្យបងអ្នកខ្លះក៏លើកឡើងទៀតថាឡើងឲ្យម៉ងតិចទៀតធ្លាក់មកវិញហើយក៏មានការលើកឡើងជាច្រើនទៀតផងដែរគួរបញ្ជាក់ផងដែរថាការពីចុងខែឧសភាកីឡាប្រដាល់គុនខ្មែរ ជើងចាស់លោកលោសំណាងបានជួបគ្រូធ្នាក់ចរាចរចោប៉ះពលស្រាំលលីក្បាលនិងបាក់ឆ្អឹងថ្ពាល់និងឈាមកកក្នុងខួរក្បាលត្រូវការវះកាត់ជាបន្ទាន់ប៉ុន្តែពេលនេះលោកបានឆ្លងផុតគ្រូធ្នាក់ដល់ជីវិតហើយចាកីឡាករលោសំណាងបានមហាសាសអនស្រពុនចិត្តជាមួយនឹងកីឡាករប្រដាល់ដល់បីឈ្មោះធឿនធារ៉ាដែលគាត់ស្រឡាញ់រាប់អានគ្នាតាំងពីយូរហើយប៉ុន្តែពេលនេះគាត់មានគ្រូធ្នាក់បែបនេះគ្មានសំបីតែខមមិនឬមួយក៏ឆាតមកសួរសុខតក់គាត់សំបីតែមួយម៉ាត់ มันដឹងថាធឿនធេរានឹងឆ្លើយតបបែបណានោះទេប៉ុន្តែលោកលោសំណាងនិយាយនេះច្បាស់ជារឿងពិតហើយទៅពុកលោកដាក់ចិត្តបងហោះអរគុណច្រើនព្រមទាំងអស់គ្នាតាតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា